របស់គេបានមកឃើញថាមនុស្សម្នាក់ដែលទូពរយើងជួបនោះគឺយាយយោយាយយោគឺជាសាស្ត្រាចារ្យដ៏ល្បីម្នាក់ហើយទូពររបស់យើងគឺជា fan របស់យាយយោនឹងឯងដូច្នេះហើយទូពររបស់យើងបាននិយាយថា cancel ការប្រជុំជាមួយទូស្រីរបស់យើងដោយខ្លួននឹងទៅជួបជាមួយយាយយោក៏ដូចជាមិត្តភក្តិរបស់គេគាត់ឈឺហើយចាំសម្ភាសជាមួយទូស្រីរបស់យើងនៅពេលវេលាក្រោយទៀតទៅសូអ៊ីអត់មកដឹងទេថាស៊ីយាននិងលោកចៅកាលណាត់ជួបជាមួយនឹងនាងនៅម៉ោង7យប់នេះបន្តមកទៀតសូអ៊ីក៏បានទេទៅមិត្តប្រុសរបស់នាងណាដើម្បីប្រាប់ថាអត់បានទៅចូលរួមពិធីខួបកំណើតជាមួយមិត្តប្រុសរបស់នាងទេព្រោះនាងបានរៀបចំការទៅសម្ភាសទូប្រុសរបស់យើងនឹងរយៈពេល2ខែមកហើយដូច្នេះនេះគឺជាឱកាសល្អដែលទទួលបានឱកាសបែបនេះមិត្តប្រុសរបស់គេក៏បានដូចចិត្តទៀតបាននិយាយថាអត់អីទេអូនបាច់បារម្ភទេចាំបងចាំយើងcelebrate ខួបកំណើតរបស់បងនៅពេលក្រោយទៀតចុះអត់បញ្ហាអីទេហើយនៅពេលនោះមិត្តភក្តិក៏បានចែកមកនិយាយថាអូយមិត្តប្រុសរបស់ឯងនេះគឺល្អម្ល៉េះអត់ចែកបច្ចេកប្រចាំទេតែងតែយល់ពីអារម្មណ៍របស់ឯងរហូតនិយាយតែគេថាមិត្តប្រុសហ្នឹងគឺជាមិត្តប្រុសល្អណាមានប្រាក់ដល់ទូស្រីរបស់យើងហើយក៏ប៉ុន្តែអ្វីៗមិនដោយការគិតនោះទេនៅពេលដែលទូស្រីយើងចេញពីបន្ទប់ទឹកហ្នឹងក៏ទទួលបានជាមួយនឹងទូរស័ព្ទឈិនសឹងដែលជាលេខារបស់ទូប្រុសរបស់យើងបានតែងមកប្រាប់ថាសូមរំសាយការណាត់ជួបនៅយប់នេះដោយសារតែទូប្រុសរបស់យើងនឹងមានការណាត់សំខាន់បំផុតដែលធ្វើការសម្ភាសនៅថ្ងៃក្រោយទៅប៉ុន្តែទូស្រីរបស់យើងក៏បាននិយាយថាអត់ទេបើសិនជាធ្វើការសម្ភាសនៅអាទិត្យក្រោយនៅក្នុងក្របសភៅទស្សនាប្តីក្នុងកសែតរបស់ខ្ញុំនឹងប្រកាសជាទំនេរហើយពួកអីដំណឹងនេះគឺយើងបានកក់ទុករួចរាល់អស់ហើយដូច្នេះហើយមិនអាច cancel បានទេប៉ុន្តែលេខានឹងក៏បាននិយាយថាសូមអភ័យទោសផងដោយសារតែប្រធានរបស់គេនឹងសូម cancel ហើយដូច្នេះមិនដឹងថាត្រូវប្រកែកបែបបិចទេដូច្នេះហើយទូស្រីយើងក៏បានទេទៅមិត្តភក្តិរបស់ខ្លួនដែលមានឈ្មោះថាសាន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 ហ្នឹងគឺជាអ្នកដឹងពីតារាដឹងពីអ្នកល្បីល្បីទូទៅទាំងអស់តែម្ដងសានសានក៏បាននិយាយថាខ្លួននឹងអត់ស្គាល់ជាមួយនឹងស៊ីយាននឹងទេក៏ប៉ុន្តែស្គាល់ជាមួយនឹងគាត់ឈឺគាត់ឈឺគឺជាមិត្តភក្តិរបស់ស៊ីយានអញ្ចឹងយប់នេះគាត់ឈឺគឺមានកម្មវិធីជប់លៀងនៅផ្ទះរបស់គាត់អញ្ចឹងហើយប្រហែលជាទូប្រុសរបស់យើងនឹងអាចទៅចូលរួមជាមួយនឹងកម្មវិធីជប់លៀងនឹងផងក៏មិនដឹងអញ្ចឹងហើយទូស្រីយើងក៏បានធ្វើការមកជួបជាមួយនឹងទូប្រុសរបស់យើងនៅផ្ទះរបស់គាត់ឈឺនឹងតែម្ដងក៏លេចមកមើលគូដណ្ដឹងរបស់ទូស្រីយើងក៏បានទេហៅមនុស្សម្នាក់ដើម្បីឲ្យមកចូលរួមពិធីខួបកំណើតជាមួយនឹងខ្លួនទាញមើលមើលថាជាមនុស្សស្រីឬក៏ជាមនុស្សប្រុសរំពេចនោះផងដែរទូស្រីរបស់យើងក៏បានមកដល់កន្លែងផ្ទះរបស់គាត់ឈឺហើយក៏បានទេទៅជំនួយការរបស់ទូប្រុសរបស់យើងប៉ុន្តែជំនួយការក៏បាននិយាយថាអ្នកណាឲ្យនាងមកកន្លែងហ្នឹងទៅអីCEO ប្រធានរបស់ខ្ញុំបាននិយាយឲ្យថាគាត់នឹងរំសាយការណាត់ជួបគាត់ចង់និយាយជាមួយនាងនៅពេលនេះទេហើយទូស្រីយើងក៏បាននិយាយថាទូយ៉ាងណាក៏ដោយខ្ញុំសូមជួបគាត់តែកន្លះម៉ោងក៏បានមួយម៉ោងក៏បានដែរខ្ញុំអត់រំខានការងាររបស់ពួកលោកទេនៅពេលដែលទូស្រីយើងឈរនៅកន្លែងហ្នឹងក៏ស្ដាប់លឺចាស់ចាស់គាត់និយាយគ្នាថាយប់ហ្នឹងគឺមានសាស្ត្រាចារ្យដ៏ល្បីម្នាក់មានឈ្មោះថាយាយយោហើយគេចង់ណែនាំយាយយោហ្នឹងឲ្យស្គាល់ជាមួយនឹងទូប្រុសរបស់យើងគឺស៊ីឈៀននឹងឯងហើយនៅពេលហ្នឹងទូស្រីរបស់យើងក៏ចាប់អារម្មណ៍ជាមួយនឹងយាយយោហ្នឹងអញ្ចឹងណាហើយទូស្រីយើងកំពុងតែចុកពោះសំណព្វចិត្តទាំងអស់គ្នារសារមួយថ្ងៃពេញហើយរត់ទៅរត់មកអត់ទាន់បានញ៉ាំអីទាំងអស់ហ្នឹងណាឈឺក្ពះហើយពេលហ្នឹងក៏សាប់តលេខាមកប្រាប់ទូប្រុសរបស់យើងថាអ្នកកសែតស៊ូអ៊ីហ្នឹងគឺមករងចាំនៅហ្នឹងហើយហាមនាងមិនស្ដាប់ទេអញ្ចឹងហើយតែត្រូវធ្វើម៉េចអត់ទេរៀបចំអាហារឲ្យនាងហើយឲ្យឡានជូននាងត្រឡប់ទៅវិញទៅខ្ញុំអត់ទទួលការសម្ភាសជាមួយនាងទេនៅថ្ងៃនេះហើយស៊ូស្រីរបស់យើងនេះក៏កំពុងតែស៊ើបមើលថាតាយាយយោហ្នឹងគឺជាអ្នកគេយាយយោគឺជាអ្នករៀននៅ Harvard រៀននៅសាលាល្បីល្បីអីអញ្ចឹងសាស្ត្រាចារ្យក្មេងអញ្ចឹងណាហើយរាល់ថ្ងៃហ្នឹងគឺបរៀននៅសាកលវិទ្យាល័យដែលទូស្រីយើងធ្លាប់រៀនពីមុនមកនៅពេលដែលទូស្រីយើងងើបទៅយកទឹកហ្នឹងក៏យាយយោយកទឹកមកឲ្យទូស្រីយើងយាយយោគឺជាមនុស្សដែលប៉ាកែវិនិច្ឆ័យប៉ាន់ស្មានអីអញ្ចឹងណាគេថាអ្នកវិភាគកំពូលសង្ហានេះពេលបច្ចុប្បន្នហ្នឹងហើយទូស្រីយើងក៏ចាប់អារម្មណ៍ជាមួយនឹងព័ត៌មានរបស់យាយយើងផងដែរទូស្រីយើងក៏បាននិយាយថាបើសិនជាខ្ញុំនៅរៀននៅសាលាហេរញ្ញវត្ថុហ្នឹងប្រហែលជាខ្ញុំរៀនត្រូវខ្លាចទៅជាកូនសិស្សរបស់លោកហើយមើលទៅហើយនៅពេលហ្នឹងអ្នកទាំងពីរនិយាយដូចត្រូវដងត្រូវផ្លែគ្នាក៏សុំផ្លាប់ដូរវិឆាតជាមួយគ្នាក៏លេចមកមើលទូប្រុសរបស់យើងគាត់តែឃើញស៊ូអ៊ីហ្នឹងគឺចាប់អារម្មណ៍ខ្លាំងមែនទែនដោយសារតែក៏លេចទៅការពីមួយឆ្នាំមុនហ្នឹងទូប្រុសរបស់យើងបានទៅមើលការផ្សាយព័ត៌មានជូនកាដូជូនរង្វាន់អ្នកកសាពិសេសហើយនៅពេលនេះគេប្រកាសឈ្មោះចាងស៊ូអ៊ីប៉ុន្តែទូប្រុសរបស់យើងហ្នឹងឮតែឈ្មោះទេអត់ទាន់បានឃើញមុខទូស្រីរបស់យើងទេតែចាប់អារម្មណ៍ថាអ្នកកសែដល់ល្បីប៉កែហ្នឹងគឺជាអ្នកណាគឺក៏ប៉ិតទូស្រីយើងនឹងឯងអូក៏ប៉ិតទៅ CEO យើងនឹងចាប់អារម្មណ៍ជាមួយទូស្រីយើងយូរហើយចាប់អារម្មណ៍ជាមួយនឹងឈ្មោះតែអត់ដៃលឺសលេងទេអត់ដៃឃើញមុខទេដល់ពេលឃើញផ្ទាល់មានអីស្អាតដែរតារំពេចនោះផងដែរនៅពេលដែលទូស្រីយើងនិយាយជាមួយនឹងយាយយោរួចរាល់អស់ហើយកម្មវិធីក៏គេចាប់ផ្ដើមឡើងហើយគាត់ឈីក៏បានអញ្ជើញអ្នកទាំងអស់គ្នានឹងចូលទៅហើយទូស្រីយើងក៏កលែកទៅឃើញថាស៊ីយានកំពុងតដាល់ចូលទៅអញ្ចឹងក៏រត់ទៅតាមតែចៃដន្យអីលេខារបស់ស៊ីយានក៏បានប្រាប់ថាអត់ទេកម្មវិធីគេនេះគឺនាងចូលទៅអត់បានទេចាំជួបសម្ភាសនៅពេលក្រោយទៀតទៅអើយនិយាយទៅទូស្រីយើងក៏កំពុងតែព្យាយាមអស់ពីសមត្ថភាពហើយតែនៅតែអត់ទទួលបានការសម្ភាសដដែលក្លែងមកមើលយាយយើងនេះគឺកំពុងតែឈរនៅម្នាក់ឯងក៏ស្រាប់តែស៊ីយានរបស់យើងនឹងក៏បានដើរចូលមកសុំជួលកៅជាមួយយាយយើងហើយក៏បាននិយាយគ្នាអំពីការវិភាគរបស់យាយយើងតាក់ទងទៅនឹងហេរញ្ញវត្ថុដោយសារតែទូប្រុសរបស់យើងគាត់
គឺជាម្ចាស់ក្រុមហ៊ុនហិរញ្ញវត្ថុរូបិយប័ណ្ណអីចឹងណាលួយអីចឹងបកកើតលួយបកកើតអីនៅពេលហ្នឹងគាត់ជួយក៏បានមកប្រកាសថាខ្លួនហ្នឹងបានទទួលជំនួយការដល់លបីមួយគឺយាយយោហ្នឹងប្រកាសយាយយោហើយប្រាប់ប្រាប់ថាឥឡូវចង់ឲ្យពីអ្នកហ្នឹងស្គាល់គ្នាតែពីអ្នកហ្នឹងកំពុងតែនិយាយថាមិនបាច់ទេគេបានណែនាំគ្នាស្គាល់គ្នារួចរាល់មុនអស់ហើយដោយសារតែទួលប្រុសរបស់យើងគឺជា fan របស់យាយយោហ្នឹងឯងតាមដានយាយយោយូរហើយតែថ្ងៃនេះហើយទើបធ្វើឲ្យទួលប្រុសយើងបានចូលកម្មវិធីក៏ព្រោះតែចង់ជួបជាមួយនឹងយាយយោមនុស្សពិសេសហ្នឹងឯងបន្ទាប់មកទាំង3អ្នកហ្នឹងក៏សហការគ្នាដោយរីករាយក្លែកមកមើលទួលស្រីរបស់យើងវិញអូយមេឃភ្លៀងផងបាំងឆាត់ផងរោតាក់ស៊ីត្រឡប់ទៅវិញក៏រំបានហើយក៏បានទេទៅមិត្តប្រុសរបស់ខ្លួនឲ្យមកទទួលមេឃភ្លៀងតិចអាណាសនាប់ចិត្តទាំងអស់គ្នាតិចរឹងដៃរឹងជើងអស់ហើយចង្អាយអីស្រាប់តែមានបរោះម្នាក់ហ្នឹងដែលជាម្ចាស់ក្រុមហ៊ុនមួយទៀតដែលទួលស្រីយើងធ្លាប់បានទៅសភាហ្នឹងមកញ៉ៃញ៉ៃមួយទួលស្រីយើងថាជីឡានទៅមួយខ្លួនអត់កុំឲ្យប្របាក់អីមនុស្សស្រីម្នាក់ឯងអីអញ្ចឹងណាហើយបន្តមកទៀតមនុស្សផ្សេងទៀតមកទៀតហើយអូអ្នកនាងអ្នកនាងនៅម្នាក់ឯងអញ្ចឹងមិនបារម្ភអីទេហើយមកជីឡានទៅជាមួយខ្ញុំញ៉ៃទួលស្រីយើងអញ្ចឹងណាហើយពេលហ្នឹងដែរស្រាប់តែលេខារបស់ទួលប្រុសយើងនេះកំពុងតែបើកឡានចេញមកក៏ប្រាប់ថាលោកតកែខ្ញុំឃើញថាស្រូអ៊ីគឺកំពុងតែឈោនៅហាព្រីម្នាក់ឯងហើយមើលទៅនាងដូចជាស្ថានភាពអត់សូវស្រួលទេមើលទៅប្រហែលជាយើងអាចចូលទៅជួយនាងបានអត់ហើយពេលហ្នឹងគឺទួលប្រុសរបស់យើងក៏បាននិយាយថាអញ្ចឹងឈប់ឡានទៅបើកឡានទៅចិត្តនាងទៅដល់ពេលដែលអ្នកទាំងពីរនឹងបំរុងនឹងបើកឡានមកចិត្តទួស្រីយើងអញ្ចឹងទួស្រីយើងក៏កំពុងតែហៅមិត្តប្រុសរបស់ខ្លួនហើយគេផ្សេងផ្សេងទៀតក៏មកញ៉ៃញ៉ៃពេលហ្នឹងឡានទួប្រុសយើងមកចិត្តហ្នឹងតែបើទួស្រីយើងទៅមួយខ្សែហ្មងបាននិយាយថាខ្ញុំមានមិត្តប្រុសហើយកុំឈប់ឡានមកញ៉ៃញ៉ៃខ្ញុំជិះឡានជាមួយអ្នកនោះទេអីចឹងស្រាប់តែក្លែកទៅមានអីទួស្រីយើងច្រឡំឃើញអាខ្សែភ្នែកហ្នឹងហើយនឹងវ៉ាន់តាហ្នឹងគឺគិតថាអូគឺជាឡានរបស់ស៊ីយានតាអូយហើយខ្ញុំនិយាយអីនេះច្រឡំវត្តបាត់ហើយហ្នឹងហើយក៏ប៉ិតទៅគឺច្រឡំថាទួប្រុសរបស់យើងហ្នឹងចង់មកញ៉ាយលេបខៃដោយអ្នកដតីទៀតអញ្ចឹងហើយលេខាហ្នឹងក៏បាននិយាយថាក៏ប៉ិតទៅហ្នឹងទួស្រីយើងនឹងមានមិត្តប្រុសហើយហើយមើលទៅគឺស្មោះត្រង់ជាមួយមិត្តប្រុសរបស់នាងខ្លាំងមែនតែនមនុស្សស្រីអីក៏គួរឲ្យស្រឡាញ់ម្លេះស្អាតឆ្លាតប្រកែហើយពេលហ្នឹងប្រធានក៏បាននិយាយថានាងលោកហាក់បីដូចជាចាប់អារម្មណ៍ជាមួយនាងខ្លាំងហ្នឹងណាប្រកបតែប៉ុន្តែក្នុងករណីលោកជាជំនួយការរបស់ខ្ញុំអត់មានត្រូវការមកស៊ីត្រាវអីជាមួយនឹងអ្នកកសែតនោះទេបើសិនជាលោកជ្រើសរើសនាងឈប់ធ្វើការឲ្យខ្ញុំហ្មងទៅហើយទួប្រុសរបស់យើងហ្នឹងក៏ចាប់អារម្មណ៍ជាមួយនឹងទួស្រីយើងដែរឥឡូវនេះមិត្តប្រុសរបស់សូអ៊ីនឹងក៏បានបើកឡានមកទទួលសូអ៊ីប៉ុន្តែនៅពេលដែលសូអ៊ីឡើងចូលទៅក្នុងឡានក៏បាននិយាយថាខ្ញុំសុំទោសអត់បានចូលរួមពិធីខួបកំណើតបបងអ្នកណាគេមកអបអរជាមួយគ្នាថាមិត្តភក្តិហើយតើមិត្តភក្តិបងឥឡូវប្រើក្លិនទឹកអបក្អូបម្លេះមិត្តប្រុសហ្នឹងណាប៉ុន្តែមិនអីទេដោយសារតែអូនបាននៅជប់រៀងជាមួយបងអញ្ចឹងយប់នេះបងមកតែអូនមកចាំអូនរៀបចំធ្វើមីដែលបងចូលចិត្តអូខេអត់អីទេអញ្ចឹងចាំពេលក្រោយយើងនឹងរៀបចំខួបកំណើតជុំគ្នាអញ្ចឹងណាអត់ដឹងថាមិត្តប្រុសរបស់ខ្លួនមានបញ្ហាអីទេរំពេចនោះបន្ទាប់ពីដាក់ទួស្រីយើងចោះហើយមិត្តប្រុសហ្នឹងក៏ទទួលបានទូរស័ព្ទយ៉ាងបញ្ញាបញ្ញាពេលដែលទួស្រីយើងត្រឡប់មកដល់ផ្ទះហ្នឹងគឺបានភ្លេចទូរស័ព្ទដៃនឹងនៅក្នុងឡានរបស់មិត្តប្រុសរបស់ខ្លួនណាហើយបន្ទាប់មកទូរស័ព្ទរបស់យើងក៏បានឆែក GPS ក្នុងទូរស័ព្ទរបស់ខ្លួននឹងនៅពេលដែលឆែក GPS ក៏ឃើញ GPS នឹងលោតនៅមន្ទីរពេទ្យហើយខ្លួនក៏ឆ្ងល់មែនទែនគិតថាប្រហែលជាមានគ្រោះថ្នាក់ចរាចរណ៍អីដឹងបានជាមិត្តប្រុសរបស់ខ្លួនទៅពេទ្យបន្ទាប់មកទូរស័ព្ទយើងក៏បានដាច់ចិត្តហៅតាក់ស៊ីជិះមកពេទ្យនឹងផងដែរប៉ុន្តែនៅពេលដែលទូរស័ព្ទយើងមកដល់ពេទ្យនឹងគឺមានរឿងនឹកស្មានមិនដល់ហើយក៏មានឡានមួយនៅផ្លាកឡាននឹងគឺល្អខ្លាំងមែនទែនគឺជាឡានទូរប្រុសរបស់យើងណានៅមន្ទីរពេទ្យនឹងដែរបន្ទាប់មកទៀតគឺឃើញមិត្តប្រុសរបស់ខ្លួននឹងទទួលមិត្តភក្តិឲ្យខ្លួនក៏បាននិយាយថាប្រហែលជាមិត្តភក្តិគេហើយមើលទៅក៏ប៉ុន្តែអ្វីៗមិនដូចការគិតនោះទេមិនត្រឹមតែជាមិត្តភក្តិទេគេអោបថើបគ្នាថែមទៀតផងធ្វើឲ្យទូរស័ព្ទរបស់យើងស្លាំងកាំងខ្លាំងមែនទែនគឺចាងស៊ូអ៊ីមើលហើយស្រក់ទឹកភ្នែកមកតែម្ដងហើយធ្លាក់ឆាត់ពីលើដៃទៀតគឺរន្ធត់ខ្លាំងនៅពេលដែលមិត្តប្រុសរបស់ខ្លួននឹងអោបថើបជាមួយម្នាក់ស្រីហ្នឹងណាអោបថើបគ្នាអញ្ចឹងហើយទួស្រីរបស់យើងបានត្រឹមតែស្រឡឹងមើលគេបន្ទាប់មកទៀតក៏ធ្លាក់ឆាត់ពីលើដៃតែម្ដងអូយមានអីថាមិត្តប្រុសរបស់ខ្លួននឹងបានក្បត់ខ្លួនលួចមានស្រីផ្សេងអីអញ្ចឹងណា